ៃអីចេះបានហូបទាំងអស់គ្នាណែដែរអត់ហូបហ៎នោះអូនណាជួយធ្វើក៏បានហូបមិនជួយធ្វើក៏បានហូបដែរចូលម៉ែមកអុយនេះគ្រប់ណោយអមស្មានទេណែស្មានទេវាសំផាតទេទៀតបានណាមកកាន់អុយបន្តិចអាជំនេងមកតានេះមកជំនេងអេចំណែដល់ផៃកឡាក់ថាងណោះមកកឡាក់អីមកកបូតនេះចំមកកថាងនេះហើយកាន់ខ្លាចចាំនេះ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 ព្រូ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 ចំកថាងវិញហ្នឹងមកថាងមុំមកកថាងនេះហ្នឹងទៅយកចាក់ចានដៃសអុយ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 អំពេកយកចាក់បាទបាទទៅយកអ្នកនេះគេទៅយ៉ាតោះជប់ជប់ឯងនេះខ្យងស្អងងប់អាអាដែរចូលចូលនេះដេតដេតដេតចូលហ៎ហ៎ហ៎នេះ